Sum, anh chơi những cái trò. Ông dùng rẻ và cả một tò cách dùng lại ca này tệ vị thi vì phía xa đánh đau chấm phu đang một đang rọt lại bên đi mua mồm này à sorry xong tôi mua nam môn một tò hay nâng môn cô lô vị thị ca này từ bởi vì cả việc đấy ông dùm rẻ xong ơi chúng tôi chào với cả cột thẩm quân rồi có miền mà tệ dự bò lưu rụp thọt đại bàn bằng trang chun rực mình thật ta miền dự bò rồi có cột thẩm quân giang nạc lá lưu rụp thọt giang ồ đại bàn đánh đọt rực mình ខ្ញុំរៀបប្រសាសន៍លោកប្រធានខ្ញុំសូមមានមតិអំពីរូបថតដំបូងដើម្បីច្បាស់លាស់ខ្ញុំសូមអនុញ្ញាតមានមតិអំពីការដែលខ្ញុំសុខចិត្តទទួលស្គាល់រូបថតចិនមេតដើម្បីជាពន្យល់ក្នុងរឿងរូបថតនេះនៅពេលដែលខ្ញុំបានអានពាក្យបណ្ដឹងរបស់ចិនមេតខ្ញុំចាប់អារម្មណ៍បញ្ហា 3 បញ្ហាទី1គឺខ្លឹមសារដែលមិនមេតរាយការអំពីទុកវេទនារបស់ខ្លួនគាត់នៅព្រៃសរជាទុកវេទនាដែលខ្ញុំទទួលបានទោះបីមានលើសខ្វះតិចតួចក៏សង្កេតទទួលថាពិតនេះទិដ្ឋភាព1ទិដ្ឋភាព2ចិនមេតមាននយោបាយពីកងដល់7ខ្ញុំថាកងដល់7ខ្ញុំសង្ស័យណា ពិតជាកងនៅព្រៃសរហើយទិដ្ឋភាពទី3ដែលខ្ញុំមានការតក់ស្លុតខ្ញុំឃើញរូបថតនៅក្នុងការជិនមេតចាស់ណាស់រូបថតនៅក្នុងការនោះហាក់ដូចជាជិនមេតអាយុ70ហើយខ្ញុំមិនអោយអធំគិតអាណិតអសូរគេដល់ក្រោយមកខ្ញុំឃើញឯកសារមួយដែលឯកសារបោះព្រៃសរនិយាយអំពីនៅព្រៃសរនេះ លេខអេអេអេនេះខ្ញុំបាក់មើលតន់នៅព្រៃសរនេះមានកង16កង13កង13កង16កង16ខ្ញុំឃើញឯកសារនេះព្រមខាងដល់នោះជិនមេតនិយាយនេះត្រូវហើយគេពិតជាទៅរងទុកនៅក្នុងមេនខ្ញុំទទួលស្គាល់បញ្ហាជិនមេតទាំងអស់រួចហើយខ្ញុំរងចាំតែឯកសារមកទៀតទេដល់ឃើញឯកសារ ប្រវត្តិរូបសង្ខេបរបស់ជិនមេតខ្ញុំបាននោះសមកភីមួយច្បាស់ចេះកងចាស់403ហាបច្ចុប្បន្ននៅកងដល់7ខេមតាននោះដូច្នេះខ្ញុំទទួលស្គាល់ឯកសារនោះហើយបានទទួលស្គាល់រូបថតជិនមេតក្រោយឃើញរូបថតជិនមេតនៅនឹងបដិបិទជប់នឹងប្រវត្តិរូបនោះហើយឃើញរូបថតជិនមេតមកផ្ទាំងច្បាស់ចេះអញ្ចឹងឃើញរូបថតជិនមេតនៅអង្កាត់ហើយពេលជិនមេតនិយាយនឹងខាងសោតទោះគេបង្ហាញជិនមេត ពេញមុខនៅនេះខ្ញុំយករូបទៅដាក់ញល់គុំគ្នាអញ្ចឹងរូបបួនវាដូចគ្នាដូច្នេះហើយការទទួលស្គាល់រូបថតជិនមេតវាជាជំហានចុងក្រោយដែលមានឯកសារសក្ដិគ្រប់ហើយទេនេះខ្ញុំសូមលើកបញ្ហានេះមួយជូនអង្គជំនុំជំនះទុកជាគោលរូបថតខ្លះទៀតខ្ញុំសូមលើកថតមួយទៀតចុះរបស់ដើមបណ្ដឹងរដ្ឋប្បវេណីដេ25 កត់ឲ្យរូបថតប្អូនគាត់គាត់មិនទុកចិត្តកត់ទៅពឹងបញ្ញាជនម្នាក់ដែលគេពេញកិត្តិយសរបស់គេរក្សាកិត្តិយសរបស់គេគេសញ្ញាថារូបថតនេះពិតជារូបថតជុំស៊ីណារ៉េតខ្ញុំឃើញរូបថតនេះខ្ញុំគោរពស្មារតីស្រឡាញ់កិត្តិយសរបស់គេទាំងពីរ ក៏ប៉ុន្តែជុំស៊ីណារ៉េតនេះខ្ញុំស្គាល់
คำทารุอามันนี่คำสกอลรูปทอดนี่คำสกอลคำแต่งเงี้ยเมลมันจีนี่จุ่มซีนาริสในครั้งมันจีนี่ดูใช่ไหมเวียนอุปกรณ์สำหรับเป็นเยะทารุทอดนี่แบบปิดไอ้ตรงไหนรูปทอดตรงประมวยผมเปิลประมันอัดต้นเงินไอ้กระซ้ายเป็นเยะในลายเตยดูใช่ไหมคำมันต้นเมียนไฮพอลสำหรับปะเดซายรูปทอดนี่ในร้ายหายก็มันต้นเมียนไอ้กระซ้ายสำหรับเป็นเยะรูปทอดนี่ในลายได้ខ្ញុំសូមអនុញ្ញាតលោកប្រធានពេលខ្លះដើម្បីមើលលេខ EAN អំពីរឿងចំណែនបន្តិចអញ្ជើញលោកក្រុមសង្ឃAlors, je ne sais pas, je pense que l'accusé est en train de chercher un document. Mais je voudrais être sûr que l'accusé parle de la personne qui est actuellement salue. Son groupe l'obtient, puis un dungeon maid, d'un mien lake EN, son son.281 158ដែលជិនមេតនិយាយថានៅកង17នេះគឺនៅលេខ AN ប៉ុណ្ណឹងឯចំណែកឯកសាររបស់ស21ព្រីសដែលអង្គសវនាការបកលមកខ្ញុំលើកក្រោយនេះដែលមានកង17ដែរគឺឯកសារលេខ E47.22 ត្រង់ទំព័រ288858ដូច្នេះឯកសារពីរនេះវាឆ្លើយឆ្លងគ្នាកង17ជាកងរបស់ព្រីសដូច្នេះឯកសារប៉ុណ្្នឹងវាគ្រប់គ្រាន់សម្រាប់ខ្ញុំទទួលស្គាល់ចិនមេតហើយឯចំណែកប្រវត្តិរូបចិនមេតដែលឲ្យមកខ្ញុំលើកក្រោយនេះអង្គជំនុំជម្រះជ្រាបហើយគឺប្រវត្តិរូបលេខ00343 200ដូច្នេះវាបញ្ជាក់ទៅវិញទៅមកអញ្ចឹងសរុបមកខ្ញុំសូមនិយាយភាសាឡើងវិញរូបថតរបស់អ្នកស្រីណាំមុនទាំង7សន្លឹកខ្ញុំអត់ទាន់ឃើញឯកសារអីលំមុំទទួលស្គាល់ហើយក៏មិនទាន់មានឯកសារអីលំមុំបដិសេធទេសូមទុកជាបញ្ហានេះប៉ុណ្ណឹងសូមចប់ជើញលោកជាក្រុមសង្ឃមកVoilà. Donc nous venons d'entendre des commentaires qui concernent est-ce que les commentaires ne concernent pas la personne actuellement présente dans la salle d'audience. Concernent bien la personne qui s'appelle Chin Met qui a été entendue la semaine dernière.Ou est-ce que vous avez mélangé des commentaires concernant à la fois la précédente partie civile et la partie civile qu'on vient d'entendre ? De quoi est-il question ? ខ្ញុំនិយាយអំពីលក្ខណៈសម្បត្តិដើម្បីខ្ញុំទទួលស្គាល់រូបថតហើយនឹងសភាពទទួលស្គាល់បានខាងរូបថតសភាពទទួលស្គាល់បានខាងរូបថតរបស់ជិនមេតខ្ញុំបានអធិប្បាយសម្រាប់ជូនអង្គសវនាការថាគោលជំហរខ្ញុំក្នុងការទទួលស្គាល់រូបថតវាជាជំហានចុងក្រោយដែលខ្មែរយើងគេហៅចុងមេឃចុងធាងនៃសេចក្តីវិភាគរបស់ខ្ញុំមានឯកសារសពគ្រប់បានខ្ញុំទទួលស្គាល់រូបថតជាក្រោយនេះខ្ញុំបានលើកឧទាហរណ៍ជិនមេឃ1ទន្ទឹមនេះខ្ញុំលើកឧទាហរណ៍មួយទៅទៀតពីដើមបណ្ដឹងរដ្ឋបព្វេនីម្នាក់
ដែលមកដឹងរដ្ឋបពិនីលេខ Thank you, Mr. President. I understand what you are saying to us this afternoon, that once you had confirmation for these other civil parties or witnesses, then you completely accepted that part of their testimony. What I would like to know from you this afternoon is this. Although you have said there is nothing to confirm those photographs that we were shown this morning, do you recognize any of the people in those photographs as having been guards, staff members, or detainees at S21? ជំរាបប្រសាសន៍លោកជំទាវខ្ញុំបញ្ជាក់ប្រឹកមិញវាជាទិដ្ឋភាពរួមបាននេថាក្នុងចំណោមបុគ្គលទាំងប៉ុន្មានដែលអ្នកស្រីណាំមុនប្រកាសថាមករងគ្រោះនៅស-21នេះគ្មានបុគ្គលិកណាម្នាក់របស់ស-21ទេអ្នកស្រីណាំមុនក៏ប្រកាសថា ឪពុកគាត់ជាកម្លាំងតស៊ូក្រុងខ្ញុំបានបញ្ជាក់ប្រឹកមាញ់ថាកម្លាំងតស៊ូក្រុងឲ្យមកស-21ប្រាំអ្នកមួយឈ្មោះម៉ាមេងខៀងហៅមុនខាងស៊ូចំឡាយពីរឈ្មោះឡាយមេងហុងហៅហានខាងស៊ូចំឡាយបីឈ្មោះពុយតៃនីហៅនឿនខាងស៊ូចំឡាយបួនឈ្មោះប៉ាន់សខនហៅត្រូវខាងស៊ូចំឡាយហើយប្រាំម្នាក់ទៀតឈ្មោះត្រូវ ខាងស៊ូចំឡាយដែរដូច្នេះគ្មានអ្នកណាម្នាក់បង្កល់មកឲ្យស-21ខាងភោះភៀទេភោះភៀខ្ញុំប្រើកម្លាំងចាស់របស់7 Thank you. I have no further questions for the accused. Mr. President, may I ask the civil party Nam Mon to look at a photograph, please? Could the AV unit put on screen photograph ERN number P00005249? មកទៅផ្នែកខាងសោទស្សន៍អាចបង្ហាញនៅរូបភាពដែលមានលេខ UN លោកស្រីចក្រមបាន
Thank you. Madam Nam Mon, can you tell me if you recognize any of the adults in this photograph, please? Thank you. With your permission, President, may I ask the accused if he can name the adults in this photograph, please? គឹមរៀបប្រសាសន៍លោកកំទៀវខ្ញុំសូមរាប់ពីឆ្វេងទៅស្ដាំនៅខាងឆ្វេងទីបំផុតនេះមនុស្សប្រុសគឺបងមុំណៃមនុស្សស្រីជាប្រពន្ធគាត់ឈ្មោះស្វាយគ្រូហៅមុំទី 2 មនុស្សប្រុសនេះឈ្មោះយូពេញគ្រីហៅមុនប្រពន្ធគាត់ខ្ញុំមិនស្គាល់ឈ្មោះទេខ្ញុំភ្លេចបាត់ហើយឯចំណែកទី 3 គឺខ្ញុំបាទកាំងកាច់អៀវហៅដូចហើយនៅពីមុខនេះគឺនាងខ្ញុំសុផលហៅរំប្រពន្ធខ្ញុំបាទហើយខាងនេះគឺមិនមាមេងខៀងហៅមុនប្រពន្ធឈ្មោះមិនរឹកនេះគឺខ្ញុំសូមជម្រាបទាំងអស់8នាក់មនុស្សធម៌ចាស់ចាស់ប៉ុណ្ណឹង One last question about the photograph. Can you tell me apart from you, who else worked at S21 from the adults that you have identified? ជំរាបប្រសាសន៍លោកចំទៀវទាំង 4 អ្នកប្រុសប្រុសសុទ្ធតែជាបុគ្គលិករបស់មន្ទីរស.21ឯកចំណែកមនុស្សស្រីម្នាក់គឺប្រពន្ធបងមុំណៃក៏ជាបុគ្គលិករបស់មន្ទីរស.21ដែរប្រធានចុងភៅបុគ្គលិកឯកចំណែកប្រពន្ធមិត្តម៉ាមេងខៀងឈ្មោះមិត្តរិទ្ធនេះធ្វើការនៅខាងរោងចក្រទេអត់ទាន់បានយកចូលមក Thank you. I have no further questions to ask about this photograph, President, so perhaps the screen can be returned to the normal. គុលវេទិកានេះទៅមេធាវីការពារក្តីដើម្បីមានឱកាសមានតាំងសំណួរសួរពាក់ព័ន្ធទៅនឹងដើមបណ្ដឹងរដ្ឋបាលវិនិច្ឆ័យឈ្មោះណាមុនសិនបើមានសូមអញ្ជើញលោកមេធាវីការពារក្តីសូមអរគុណលោកប្រធានសូមគោរពលោកចៅក្រមជាតិនិងអន្តរជាតិសូំគោរពអង្គសវនាការ លោកស្រីណាមុនព្រឹកមិញលោកស្រីបានជម្រាបជូនអង្គសវនាការថាលោកស្រីនិយាយតែការពិតការមិនពិតលោកស្រីនិយាយមិនកើតទេអញ្ចឹងមែនទេពិតជាអញ្ចឹងមែនសូមអរគុណអញ្ចឹងខ្ញុំសូមសួរលោកស្រីទៀតនៅក្នុងពាក្យបណ្ដឹង លោកស្រីរៀបរាប់បងប្អូនលោកស្រីខ្ញុំរាប់ទៅឃើញ 6 នាក់បងប្អូនបង្កើតគឺបងប្រុស 4 នាក់លោកស្រីនិងបងប្អូនប្រុស 1 នាក់ក៏ប៉ុន្តែពេលសវនាការនៅថ្ងៃប្រហោះលោកស្រីថាបងប្អូនបង្កើតគឺ 5 នាក់ទាំងលោកស្រីហើយយ៉ាងម៉េចបានមកដងថា 6 នាក់មកដងថា 5 នាក់
ហើយលោកស្រីលោកបាទលោកស្រីបញ្ជាក់ថាអាណាមិនពិតលោកស្រីនិយាយអត់កើតទេឥឡូវសូមលោកស្រីបញ្ជាក់មើលតើយ៉ាងម៉េចរឿងហ្នឹងពេលវេលាព្រឹកមិញដែលយើងខ្ញុំបាននិយាយឲ្យតើបងប្អូនខ្ញុំមាន 5 នាក់ 6 Thank you, Mr. President. I would like to ask you, Mr. President, to advise the Defense Council, Mr. Kasavut, to speak less aggressively to the civil party and to calm down and hear some mic to make her understanding. And I think his manner is very aggressive. Please, I would like to ask the President to calm the Defense Council down. Thank you very much. អរគុណហើយការគាត់អង្គនេះជាការល្អដែរហើយដោយសាររំរបស់ដើមរបស់នីរូបនេះមានបញ្ហាផ្នែកខាងផ្លូវចិត្តដែលគាត់រត់ខ្លាំងដូច្នេះមេធាវីសូមរំរុំនៅសម្លេងនៅពាក្យសម្ដីដើម្បីតាំងទំនួយបានរៀបសារបន្តិចដើម្បីឲ្យគាត់ អាចទទួលយកបានហើយនឹងឆ្លើយតបនឹងសំណួរបានរហូតដល់ចប់ចុងចប់ដើមសូមអញ្ជើញបន្តលោកមេធាវីសូមអរគុណលោកប្រធានការពិតវានេះជាទម្លាប់របស់ខ្ញុំទេខ្ញុំមិនបាននិយាយដើម្បីសំឡុតឬគំរាមកំហែងរូបគាត់ជាដើមដឹងរដ្ឋប្បវេណីទេ ខ្ញុំ គ្រាន់តែសូម ឲ្យ គាត់ បញ្ជាក់ ការ ពិត បាន ជា ខ្ញុំ សួរ ពី ព្រោះ ក្នុង ពាក្យ បណ្ដឹង របស់ គាត់ លោក ស្រី ណាមុន អត់ បាន និយាយ ថា មាន កូន ចិញ្ចឹម ទេ ក្នុង ពាក្យ បណ្ដឹង ថា បង និង ប្អូន ចឹង ទៅនឹង ដែល ខ្ញុំ បាទ ឆ្ងល់ នឹង បាន ឲ្យ គាត់ សូម ឲ្យ គាត់ បញ្ជាក់ ខ្ញុំ សូម តែ ឲ្យ គាត់ បញ្ជាក់ អី តើ សំណួរមួយទៀតលោកស្រីថាធ្វើពេទ្យនៅទួលស្លែងតើលោកស្រីធ្វើពេទ្យនឹងដែលបូមឈាមអ្នកទោះឬទេឯចំណែកខ្ញុំធ្វើពេទ្យនៅគុកទួលស្លែងគឺខ្ញុំមិនដែលបូមឈាមដែលអីទេដែលតែចែកថ្នាំអ្នកជំងឺតែប៉ុណ្ណោះ សូមអរគុណលោកស្រីបានបញ្ជាក់ជូនតុលាការកាលពីថ្ងៃប្រហោះថាពាក់កណ្ដាលឆ្នាំ 1975 លោកស្រីធ្វើពេទ្យនៅចូលធ្វើពេទ្យនៅទួលស្លែងខ្ញុំសូមលោកស្រីបញ្ជាក់ឲ្យបានច្បាស់មើលបើគុកទួលស្លែងកើតនៅខែ 2 ឆ្នាំ 1976 ការមុននេះគុកទួលស្លែងមិនមែននៅទៅនឹងទេគឺនៅពេលស៊ីអញ្ចឹងតើលោកស្រីទៅធ្វើពេទ្យនៅកន្លែងហ្នឹងមិនបើពេទ្យមិនទាន់កើតសូមលោកស្រីបើទួលស្លែងមិនទាន់ទៅកើតផងអាកន្លែងហ្នឹងសូមលោកស្រីបញ្ជាក់ពេលវេលាឆ្នាំ 75 ខ្ញុំបានធ្វើពេទ្យនៅដុំគុកទួលស្លែងនេះពិតប្រាកដមែនប៉ុន្តែនៅក្នុងពេលនេះកន្លែងនោះជាសាលារៀនទេដំបងគឺ មិនហាក់គេមិនហៅជាគុកទេហើយបន្ទាប់មកទៀតខ្ញុំរស់នៅដល់ទៅឆ្នាំ 76 ចូលឆ្នាំ 77 ខ្ញុំធ្វើពេទ្យតាំងពីឆ្នាំ 75 រហូតទល់មកដល់ឆ្នាំ 77 នៅកន្លែងគុកនេះតែម្ដងសូមអរគុណខ្ញុំសូមឲ្យលោកស្រីបញ្ជាក់ឲ្យចំសំណួររបស់ខ្ញុំខ្ញុំចង់ដឹងថាគុកទួលស្លែងកើតនៅខែ 2 ឆ្នាំ 1976 ហើយលោកស្រីបានបញ្ជាក់ជូនតុលាការថាលោកស្រីធ្វើពេទ្យនៅទួលស្លែងនៅកន្លែងទួលស្លែងវានៅពាក់កណ្ដាល
ឆ្នាំ 1975 អញ្ចឹង ខ្ញុំ សូម សួរ លោក ស្រី ឲ្យ លោក ស្រី បញ្ជាក់ មើល បើ ទួល ស្លែង វា មិន ទាន់ កើត នៅ កន្លែង នឹង ផង វា នៅ ឯពេស៊ី នោះ ឡើយ ទេ វា មិន ទាន់ យក លើក យក មក ដាក់ កន្លែង នឹង ទេ ហើយ លោក ស្រី បញ្ជាក់ ប្រាប់ តុលាការ ថា លោក ស្រី បាន មក ធ្វើ ពេទ្យ នឹង អា ផ្ទះ មួយ ដបូល រៀង ដី ក្រហម ស្អាត នៅ អា មុខ ទួល ស្លែង នោះ សូម លោក ស្រី បញ្ជាក់ មើល បើ ពេទ្យ បើ ទួល ស្លែង មិន ទាន់ កើត ផង លោក ស្រី ទៅ ធ្វើ ពេទ្យ នៅ នឹង មើល អ្នក ណា ខ្ញុំចង់ដឹងប៉ុណ្ណឹងនេះសូមអរគុណប្រុសខ្ញុំធ្វើពេទ្យនៅកន្លែងកុកទួលស្លាញ់បញ្ជាក់ខ្ញុំថាព្យាបាលនៅណាពីដើមដំបូងគឺព្យាបាលនៅហើយអ្នកបោសសម្អាតកន្លែងនោះកាត់ឡើងជីកុកមិនតបទៅបានយកបានយកប្រជាជនកូនកម្មាភិបាលអីយកទៅដាក់ទៅនោះគឺ គេប្រកាសជាគុកប្រមងទៅពីមុនគេមិនមែនតាន់ហៅគុកទេកន្លែងនោះហូបតាំងពីខ្ញុំទៅនៅឆ្នាំ 75 គឺគេមិនតាន់ហៅគុកដែរមានក្រុមកងពលពូយើងខ្ញុំនេះហើយដែលបោសសម្អាតសាលារៀននៅទីគុកទួលស្លែងនេះហើយខ្ញុំចាប់ធ្វើពេទ្យតាំងពីក្នុងរហូតទៅរហូតដល់ឆ្នាំ 75នេះតែម្ដងពីដំបូងខ្ញុំព្យាបាលយោធាទេបន្ទាប់មកខ្ញុំព្យាបាលពួក អ្នកចប់គុកសូមអរគុណខ្ញុំចង់ដឹងតែប៉ុណ្្នឹងទេសំណួរមួយទៀតលោកស្រីថាបងលោកស្រីឈ្មោះខឿនដែលបើកយន្តហោះកាលបងលោកស្រីទាំងអស់រៀបរាប់នៅក្នុងសំណុំរឿងបើមិនជឿលោកស្រីយកមើលទៅនៅក្នុងពាក្យបណ្ដឹងរបស់លោកស្រីអត់មានឃើញឈ្មោះខឿននេះទេហេតុអីក៏ ដល់ពេលសវនាការនេះថាមានឈ្មោះខឿនជាបងលោកស្រីបានបើកកប៉ាល់ហោះទៅវិញសូមលោកស្រីបញ្ជាក់កាលដើមឡើយឈ្មោះខឿននោះដែលខ្ញុំដាក់ពីដើមដំបូងគឺខ្ញុំដាក់ថាបងប្អូនជាដូនមួយហើយខ្ញុំមិនបានថាគាត់ធ្វើការងារអីព្រោះមកពីខ្ញុំនឹងភ័យខ្លាចខ្លួនឯងគេយកទៅសម្លាប់ចោលដូចគាត់ដែរ សូមអរគុណនៅក្នុងនេះខ្ញុំរមើលឈ្មោះខឿននឹងក៏អត់ឃើញទៀតក្នុងពាក្យបណ្ដឹងសូមអរគុណឥឡូវសូមសួរចំនួនមួយទៀតតើលោកស្រីចាំថ្ងៃខែឆ្នាំទេដេញលោកស្រីថាម៉ោង 6 ដែលលោកស្រីឃើញបងខាងកើតវាយសម្លាប់ពូរបស់លោកស្រី តើលោកស្រីចាំថ្ងៃខែឆ្នាំទេ គឺខ្ញុំពេលវេលានោះគឺខ្ញុំអត់បានចាំទេ ដឹងថ្ងៃអីខែអីឆ្នាំអី គឺខ្ញុំមិនដឹង ដឹងពូខ្ញុំស្លាប់នៅឆ្នាំ 76 សូមលោកស្រីបញ្ជាក់ម្ដងទៀត អំពីទីតាំងកន្លែងរបស់លោកស្រីឈរថានៅលើអាគារមួយដែលបដោយថ្ងៃហ្នឹងហើយលោកស្រីបញ្ជាក់ប្រាប់តុលាការថាឃើញគេវាយពូអឿននឹងពូនេះពឹកមិញហ្នឹងពីរនាក់ហ្នឹងមើលទៅឃើញនៅជាន់អ្នកលោកស្រីនៅជាន់ទី2ខាងលើខ្មែរយើងហៅថាជាន់ទី2អញ្ចឹងចុះនៅខាងលើក៏ប៉ុន្តែអា អាតាគៀទៅទាំងថ្ងៃហ្នឹងអាជន់ខាងលើហ្នឹងវាបាំងចិត្តវាបាំងចិត្តអាខាងតើក៏បាំងចិត្តអាខាងលិចក៏បាំងចិត្តអត់មានមើលឃើញទេពីពួកគេខ្លាចសិស្សធ្លាក់ហើយវាមានតាវ៉េរ៉ង់ដានៅខាងមុខហើយបើគេសម្លាប់នៅក្រោយខាងនោះវាបាំងចិត្តទាំងអស់ហើយតើលោកស្រីមើលមិនឃើញសូមលោកស្រីបញ្ជាក់មើល ខ្ញុំនៅជាន់ទី 3 ខ្ញុំមើលតាមប្រអួចនោះមាន ដៃចម្រឹងប្រអួចនោះ ក្លាស់ម៉ែ 4 ជ្រុង នៅប្រអួចសាលាបង្រៀននៅគុកទួលស្លែងនេះតែម្ដង សូមអរគុណ ខ្ញុំសូមបញ្ជាក់ថា នៅអាគារជាន់ទី 3 ខាងលើហ្នឹង ដែលលោកស្រីថាទី 3 ហ្នឹង ពីពោះចុងខាងកើតនិងចុងខាងលិច សិតចន្លើឡើង សុតចន្លើឡើងដល់ចន្លើឡើងអញ្ចឹងអាគារដែលគេធ្វើនេះអត់មានបង្អួចទេនៅខាងទិសដែលលោកស្រីថាគេឃើញជន់ជាប់ចោតហ្នឹងគឺវាយ
vì miên tầm mưa mò tam quay răng đá nâng tam bằng uối từ hàng tức hàng trường chỗ à cái lại để kia sầm lấp nó bên nơi cối à kia mùi chiết nó bên nơi cối đám đông rồi tiệt có ai đám đông hàng nào đôi chân này ở miền khơi cái lại nát để ai mưa khơi chuyên chọc cháu quay nhẹ tụt gì lục bây giờ ví sầm lục sầm ruồi là bị bệnh cho bọn lục đầm bầy chỉ viên nâng nông ca vừa ca nghĩa bài sanh than sầm lục tăng sầm nô chuyện lẽ làm vì than nền ní đầm bầy cọt bàn dốt hai lần chay tọp mình ai vừa mình cọt bầy vừa để sanh than nơi nông cầm đặc cả đà bẹ cả đà tì này đồng ngà cả đánh đào tì sốm ở côn lục bạch thiền cá bị ngay bỏ hoa lục sấy thập vết bầy nè miến nè ná bạch thiền tì tái ngày ni lục sấy tham miến mật lớn chia bạch thiền hai tay bàn khâu khen chân sốm lục sấy bị chẹt cá bị ngay muốn cắt xua nhâm thập vết miến bỏ man nè nhâm sấy thập bầy nè rương bạch thiền mình bạch thiền cứ nhom ở bàn chải tên ở bên này còn bạch chẹt nhom mùi na chi bạch thiền cứ nhom prát thạch mua một lần một kim nhom bay nè đây mà đòn sôm ọc cuốn cá nực nung bò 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 cá kim miên ăn nhát ao kia chụp liền thế cứ nơi khăn ông về liền nấu kê chụp liếng cà phê pu khi nhom bốc khi nhom ấy mà đai khi nhom nơi rúa cứ miền đó quạt cái gió quạt đặt cục ở tới cứ miền thì sôm ọc cuốn táo phụ ươn đây quạt chụp liếng nâng đám bay chụp liếng đám bay ọp ọp say đái sôm lục say bị chẹp phong mới cứ pu khi nhom đã quạt chụp liếng nó cứ khi nhom mình đang chỉ sau này than thật quạt chụp liêng u o ấy thế phần về cà na chụp liêng nó cứ miền cà ma bị ba dạng tràn rùm tiếng o chụp liêng hay cái lon mà tiết miền đập pi bay nè cứ ai đang chụp liêng tiếc quạt tiệt nhưng mình đang quạt chụp liêng miền phan ca ấy cứ ắt đăng này lục sấy sôm ọc cuốn lục sấy than lục sấy chồ so mà phi mũi bay khai chẳng khi nông dân biết bay khai ní ตาเมียนกีซูจำลายลูกใส่ประมาณดองขยมจบกกในตัวสไลนี่ขยมจบใบคายกีซูจำลายขยมมาคายปิ้งมองมาทั้งไอปีดองหรือมวยมาดองปิ้งขนมมวยคายไปต่อปีคายเขากีอัดซูเอกีปิจูนตัวไฟซอสมออกคุณหันจังเปรย์เด็กกิโจลุกกิกิจับลุกใส่โจตัวซอมมาพิมุ้ยจังกิอัดบานถอดลุกใส่เนี่ยกิมีถอดเด้นึ่งซอมพิมุ้ยกิสกบตัวสไลนี่ขยมอัดเมียนถอดเด้ This is Mr. President, now it's too late, but it's again, it's for the third time that the Civil Party was asked this question, and by the Chamber, then by my colleague, and then now by the Defense, and I think this is a repetition and should be avoided. Thank you. สมอคุณขยมสู้สมนูนี้ดำใบบัญชีตุลูกใสถ้าตาลูกใส่เมียนพอตางเอาไว้คละสำรับวันเจียถ้าลูกใส่ปิดจีจวบเนื้อซ้อมาเพยมุ้ยประกอบเมนขยมสมบัติเจียประไทม์โดยขยมสู้เหมือนนั้ง
ແລະລູກស្រីអាចមានប្រវត្តិរូបលោកស្រីទៅរោមានប្រវត្តិរូបឃើញទេណាលោកស្រីអាចមានរូបថតទៅរោរូបថតឃើញទេលោកស្រីអាចមានចម្លើយសារភាពពីព្រោះថាលោកស្រីចូលទៅគេសួរលោកស្រីដល់ពេញមួយខែតែម្ដងអញ្ចឹងលោកស្រីអាចទៅស្វែងរកចម្លើយនោះឃើញទេមានភស្តុតាងនឹងទេណាហើយក្នុងនៅក្នុងនោះមានបញ្ជីឈ្មោះទៀតនៅទល់សល់ថ្ងៃនឹងបញ្ជីឈ្មោះអត់ទាន់ទៅណាទេនៅទូរស័ព្ទក៏មានដែរខ្ញុំអាចចូលទៅមើលណាដូច្នេះ ខ្ញុំសួរលោកស្រីជាថ្មីម្ដងទៀតថាតើលោកស្រីមានភស្តុតាងអីខ្លះសម្រាប់បញ្ជាក់ថាលោកស្រីពិតជាជាប់នៅស.21ពិតប្រកបមែនសូមលោកស្រីជ្រាបឥឡូវខ្ញុំសូមឆ្លើយខ្ញុំតាមរករូបថតខ្ញុំនឹងពាក់ព័ន្ធនឹងសួរចម្លើយរបស់ខ្ញុំគឺរោមិនឃើញទេតាឪពុកម្ដាយខ្ញុំហ្នឹងក៏រោមិនឃើញដែលស្លាប់ ពេញមុខខ្ញុំហើយក៏រមិនឃើញចុះដឹងបោះចោលអនាតណៃទៅណាបងខ្ញុំតាមរមិនឃើញមានតែហុកថតនោះជាតំណាងឲ្យខ្ញុំទៅហៅឯកសារណាទៀតបើហៅអត់ឃើញផងសូមអរគុណខ្ញុំសូមអស់សំណួរសូមឲ្យលោកមេធាវីអន្តរជាតិមេត្តាសួរបន្តសូមអរគុណ Merci, Monsieur le Président. Madame Témoin, bon après-midi. Je suis Maître Roux, l'autre avocat de la Défense, et je voudrais vous poser encore quelques questions pour que vous nous aidiez à comprendre. Vous nous avez dit que vous aviez suivi une formation médicale avant d'aller travailler. À S21. Je voudrais vous demander un peu plus de précision et plus précisément, est-ce que vous vous souvenez à quelle date vous avez suivi cette formation médicale et où, à quel endroit avez-vous suivi cette formation médicale? La date et l'endroit. ខែឆ្នាំហើយនឹងទីកន្លែងដែលគេបង្រៀនពេទ្យខែឆ្នាំគឺខ្ញុំដឹងបើខែអត់ដឹងទេខ្ញុំរៀនពេទ្យនៅឆ្នាំ75នេះដល់ឆ្នាំ75ហើយខ្ញុំរៀននៅជិតប៉ុស្តិ៍លេខ5យើងសពថ្ងៃនេះ Merci pour cette précision. Donc, vous dites près de la station de radio numéro 5, qu'est-ce qu'il y avait là? Il y avait un hôpital, il y avait un dispensaire. Est-ce que vous pouvez préciser à la chambre où se passait cette formation? Où s'est passée votre formation? C'était un hôpital? C'était un dispensaire? Où est-ce que vous vous êtes formé? Exactement. Vous avez dit à côté de la station de radio. C'était quoi comme bâtiment où vous vous êtes formé? គឺយើងខ្ញុំរៀនពេទ្យហ្នឹងនៅជិតហ្នឹងមែនប៉ុនអត់បានចាំថាអាគារហ្នឹងនៅខាងលិចឬមួយខាងកើតខាងជើងខាងត្បូងគឺអត់បានចាំទេມັນចំពោះរូបយើងខ្ញុំគឺរៀននៅឯនោះឡែកហ្នឹងមែន តបតបមកបានផ្លាស់ខ្ញុំមកនៅទួលស្លាយនេះតែម្ដង
Est-ce que c'était un hôpital? Metavirus, ta kalai nuk chi man ti pet ru? Kalai dal jeung khnyom rien nang keu mun men ti pet pi sangkom nuk te keu rien tam pteah. Kran ta mien tha hai tha pathean muoy ke nak cheh dang chang teu keu mau pa rien jeung bto tae panang. Merci. Alors, il y avait combien de personnes avec vous qui suivaient la formation médicale? Bah, tam mien manuh paman ne da tatul ka banoh mandal rue rien sot khang vichea pet chmuoy lok srei no. Ai chamnai rien neu chit poh radio no pteah no keu mien khnie chran da pel jeung khnyom mà nơi tôi xoay này cứ miên tại bây nẹ thì cái chất tăng cực trông từng ơ đội dương khi nhóm máu tại bây nẹ thì đã nơi cả lại riêng nó miên khi đập nẹ rồi ta hài. Vous avez dit que vous étiez allé à Tjolsleng à la mi 75, c'est-à-dire à la moitié de 75, c'est bien cela? Je ne sais pas si vous avez un peu de temps, mais vous avez un peu de temps. Est-ce que vous pouvez vous souvenir du mois de l'année? Juin, juillet, août, est-ce que vous vous souvenez du mois de l'année? Que juin, juillet, août, est-ce que vous vous souvenez du mois de l'année? Que juin, juillet, août, est-ce que vous vous souvenez du mois de l'année? Que juin, juillet, août, oui, bien sûr. Est-ce que vous vous souvenez qui était le chef de S21 quand vous êtes arrivé? Cán công pol nơi tí nụ. Le chef de quelle division? Vous vous souvenez? Lục rus. Ta lục srei cham tê. Cot chi prathien kong pol nơ kong pol lêch paman rư kong pol chmuh avay. Cot bộ bà thiên công bố thông nó chìa quát chìa bà thiên công bố tội rì rừng tên nạ tên nó bì bù bọc nhóm máu bù nhóm ai có căn cặp cái lại này bà thiên nơi căn đập nơi cái lại cục tu xa lại này chìa mình tên đã có cái nơi đó nơi chìa xa lá lại thế đã còn nơi đập nó ngó mình tên cắt chìa cục phong một giải nó có đập nó ta bì quát tên xa lập mà nước thế. Nông tập bảo ngay đã cho bốn hàng cát mà nông ăn cát chỉ cục tu sài. Donc c'était un subordonné de votre oncle et votre oncle vous voulez nous rappeler quelle était sa division? Chẳng còn nó cứ chia chia nẹt cầu bằng របស់ពូរបស់លោកស្រីដែលថាកាន់កងពលនោះអញ្ចឹងថាកងពលនោះដែលគាត់កាន់កាប់នោះឈ្មោះអ្វីនៅកន្លែងនោះខ្ញុំអត់ដឹងកងពលនឹងទីប្រមាណអីប្រមាណគឺយើងខ្ញុំអត់ដឹងដែរដឹងថាគាត់ចាត់តាំងកងពលគាត់មកនៅនឹង
mật dài em đang nuông mà nơi cái lạnh cục tôi sải nhưng tại đâu nơi toàn cát cốc cái nơi sả tôi sải nhưng đang con bò quạt lên bờ mán cứ dưng nhau mặt đắng lịch lèng ái dởn về. Vous voulez bien nous rappeler le nom de cet oncle-là, parce qu'on a parlé de plusieurs oncles. Merci de me rappeler le nom de cet oncle-là dont nous parlons. Lúc đây bạn bệnh trạng tha pu mới chấm nuôn tha ta pu bỏ lúc đây miền bắc màn nè nâng sầm lực làng bình bàn thế mà pu rồi bỏ nhom cứ miền ta ươn cái sai em nâng tập đoàn nông hay tự giải em đại bá thiên công pu pu ươn cha tăng mà nâng pu đại bản sạch ngài bản cái này nâng ươn nâng cứ sạch Mais Yem était le subordonné de quel oncle, s'il vous plaît? Ta chmoh Yem nung ta ba ta chmoh Yem nung ta kot chi nek krom mok kop pu robos luk srei nung pu muay na Donc quand vous arrivez à Kyolsleng Mi-75, votre responsable, c'est Yem. C'est ça que vous êtes en train de nous dire? Est-ce que pendant que vous étiez à S21, fin 75, est-ce qu'à un moment, vous avez déménagé? Est-ce que Kyolsleng a déménagé à un moment? Cứ cái lãnh nhóm rút nơi khổng bệt bây nhẹ này cứ mình đáy bắt đầu thì bớ nhóm chóng tới lên đáy khi nhóm phục nhóm cứ nhóm ách tới lên mà dục bị dục bán áo bắt đầu thì món cứ ớt miền đi. Bien, donc vous expliquez à la chambre que vous êtes arrivé à Kyolsleng mi-75, que votre responsable était Yem et que Kyolsleng n'a jamais déménagé pendant toute cette période. C'est bien cela. Qu'est-ce qu'on vous a dit quand vous êtes arrivé à Kyolsleng à la mi-75? Quelle consigne on vous a donné pour votre travail? Est-ce que vous pouvez indiquer cela à la chambre? Ở khi nhóm khát khâm, thưa tụi mày chia bè đâm bè chia bà đó. Ta hiện dô thiê đã nơi căn, nơi lại nụ. Nhóm bàn thưa cả ấy thương ngôn thương ngâu tế đâm bè chân nằm chất sắp rạm là hốt. Rồi khi nhóm ruột nơi chùm mùi bù khi nhóm bòm tèm phục khi nhóm.
Et après, quand les prisonniers sont arrivés, est-ce qu'on vous a donné d'autres consignes? តើលោកស្រីទទួលការណែនាំឲ្យធ្វើការងារអ្វីបន្ថែមទៀតទេគឺដល់ពេលចុងក្រោយមកមានគេថាកន្លែងនេះជាកន្លែងដាក់អ្នកទោសកម្មាភិបាលសត្វតអ្នកកម្មាភិបាលបានយកមកទោសនេះបានគុកនេះជាគុកសំខាន់សម្រាប់កម្មាភិបាលគឺគេមានបណ្ណៃណែនាំអីគេក្រៅពីឲ្យព្យាបាល Est-ce qu'on vous a dit que vous ne deviez parler à personne de ce que vous faisiez? Vous aviez le droit de parler aux autres personnes de S21 de ce que vous faisiez? Est-ce que vous avez connu Inlon alias Nat? J'ai noté que dans votre plainte de partie civile du 9 juillet 2008, vous n'avez pas indiqué avoir assisté à la mort de votre oncle. C'est bien exact. Vous ne l'avez pas mentionné. មិនបានឃើញថាឪពុកមារបស់លោកស្រីត្រូវបានគេសម្លាប់នោះទេតើលោកស្រីបានបញ្ជាក់ឬមិនបានបញ្ជាក់ក្នុងនោះកាលពីខ្ញុំដាក់ពាក្យបណ្ដឹងដំបូងគឺខ្ញុំអត់ហ៊ានដាក់បញ្ជាក់ទេតែឃើញគេវាយឪពុកមារខ្ញុំហ្នឹងក៏ខ្ញុំគាត់ពីដាក់ពាក្យបណ្ដឹងគឺខ្ញុំអត់មានដាក់ទេខ្ញុំដាក់តែឪពុកម្ដាយខ្ញុំតែប៉ុណ្ណោះហើយចំណែកពូខ្ញុំនេះខ្ញុំទុំបន្ថែមពាក្យមកខាងក្រោយព្រោះខ្ញុំដឹងថាពេលណាខ
Et quand le procureur vous a posé la question, vous avez parlé d'un seul oncle, pas des deux. C'est bien exact. Oui, tout à fait. En fait, c'est quand le procureur vous a posé la question, vous avez dit que vous avez assisté à l'exécution de un oncle. Et ensuite, quand Maître Silk vous a posé la question, vous avez dit à la Chambre que vous avez assisté à l'exécution de deux oncles. Donc nous sommes bien d'accord maintenant. À la fin de votre interrogatoire, vous dites aujourd'hui à la Chambre que vous avez assisté à l'exécution de vos deux oncles. C'est bien cela. Vous avez dit aussi à la Chambre que, par contre, vous n'avez pas vu d'exécution d'autres prisonniers. C'est bien exact. De la même manière, dans votre plainte, vous n'avez pas parlé d'enfants tués après ça, c'est bien exact. Effectivement, dans votre plainte, vous ne parlez pas du tout d'enfants tués après ça, sauf si je me trompe. Et de même, je pense qu'il est exact que vous n'avez pas dit au juge ni jeudi ni ce matin, vous n'avez pas parlé au juge de la scène de l'enfant qui avait été envoyé en l'air et qui était retombé sur une baïonnette. C'est bien cela. Vous ne l'avez pas dit au juge ni jeudi après-midi ni ce matin. ទំលើកនៅថ្ងៃនេះតែម្ដងពីមុនមកខ្ញុំអត់ដែរបានជ័យផងអស់ពេលហើយលោកមេធាវីពេលលាចែកឲ្យអស់ហើយ
ដល់ដើមដំណាក់ក្រោមនេះរំលឹកតាមទៀតដែរទីអង្គជំរះនឹងភិក្ខុនានាហើយក្រោយពីនេះរឿងហេតុដែលកើតឡើងគឺមានអំឡុងពេលយូរហើយបើធៀបជាមួយនឹងបច្ចុប្បន្ននេះជាង30ឆ្នាំបើគិតពីចិត្តប្រាំនោះគឺវែងជាង30ឆ្នាំទៀតឬ34 35ឆ្នាំហើយអញ្ចឹងហើយចាហេតុនាំឲ្យមានបញ្ហាខ្លះក្នុងការចងចាំមនុស្សមានកម្រិតតែទោះបីយ៉ាងណាក៏ដោយគឺអង្គជំរះថ្លែងអំណរគុណហើយដល់លោកស្រីហើយដល់ពេលនេះគឺការសួរដេញដោលចំពោះលោកស្រីដ